បាទសូមជម្រាបសួរថ្ងៃនេះថ្ងៃសុក្រថ្ងៃទី8បាទហើយនេះគេពីឆ្មៅកោបាទនេះគឺជាដើមត្រែងហើយលីឆ្មៅជើងក្រាស់ឆ្មៅជៀនអីពីនឹងបាទនេះគឺជាវាធ្វើការឆ្មៅកោបាទដីដែលទុកចោលជាងនោះហើយយើងមានមកឃើញឆ្មៅច្រូតទៅមកល្អណាស់បាទប្រភេទឆ្មៅដើមត្រៃវាជាងនឹងដើមឆ្មៅយើងដាំនៅក្នុងឡៃកាយយើងដែរបាទពូជដើមត្រៃនឹងក៏ល្អដែរបាទមានពូជដាក់ដើមត្រៃក៏ល្អដែរតែវាដុះលឿនគល់វាបាទតែមួយអាទិត្យនឹងត្រូវភ្លៀងពោះវាត្រឹមចង្កេះវិញឯងបាទព្រោះដើមនេះស្ទុះលឿនហើយបាទប្រភេទដើមត្រៃបាទហើយយ៉ាងណាមួយគោក៏ផ្កាយស៊ីដែរបាទនេះគោជួយចិត្តណាស់នេះអត់កិនម៉ាស៊ីនទេបាទជ្រោចជ្រោដាក់ស៊ីក្នុងត្រង់ដែរគុំវាធំហ្នឹងបាទគេខ្ចីមកបាទដោយសន្ទុងអញ្ចឹងបាទឆ្មៅល្អល្អណាស់បាទហើយវាឆ្មៅនៅតាមចំការនេះសវោមកបាទឆ្មៅគោមានប្រភេទឆ្មៅដែលគោស៊ីគោបាក់សូវស៊ីបាទហើយនេះក៏ឆ្មៅដែរបាទនេះស្រូវគោស៊ីប៉ិនស៊ីណាបាទឆ្មៅជើងកាស់នេះគោផ្កាយស៊ីនេះនេះដើមត្រៃមានឆ្មៅមាន12ប្រភេទទេបាទនៅដីនេះអត់មាន3ប្រភេទមានឆ្មៅជៀនឆ្មៅជើងក្រាស់អានឹងដើមត្រៃបាទប្រភេទឆ្មៅល្អហ្មងបាទតែក៏បំពន់គោដែរឆ្មៅប្រភេទនេះធម្មតាដីប្រភេទនេះឆ្មៅច្បោទហ្មងនៅខាងខ្ញុំនេះបាទនេះមិនតខ្ពស់ទេបាទថាជាមួយអាទិត្យទៀតជ្រូតបំផឹងប៉ិននេះក៏លំមជ្រូតដែរនេះបាទមកល្អល្អហ្មងបាទគេគេលក់ហ្មងតែគោនោះចូលក្នុងខ្នល់នោះនៅផ្លូវមកនេះវាមិនតាន់ប៉ិនស៊ីហ្មងទេដល់ពេលល្ងាចចិត្តតែផ្ទះបានខំស៊ីបាទឆ្មៅដីនេះទុកចោលមកចាញ់រោមនេះក៏ច្បូតដើមត្រៃដែរបងនេះសុទ្ធដើមត្រៃបាទហើយខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណសូមជម្រាបលាបាទ